គេប្រព្រឹត្តខុសចំពោះយើងយើងចិត្តតលាយយើងអាចអភ័យទោសឲ្យគេបានដល់ងាយប៉ុន្តែភាពអវិជ្ជាសេចក្តីល្ងង់ដែលមាននៅក្នុងខ្លួនជនណាមួយអវិជ្ជានេះល្ងង់នេះខ្សោយសតិនេះខ្វះបញ្ញានេះនឹងមិនលើកលែងឲ្យបុគ្គលនោះឡើយបងប្អូនឃើញទេនេះយល់តែហ្នឹងយើងមិនអាចនៅស្ងៀមឲ្យខ្លួនយើងនៅគ្រប់គ្រងអា4ចំណុចហ្នឹងទេអវិជ្ជាល្ងង់ខ្សោយសតិខ្វះបញ្ញាបងប្អូនឃើញទេកាលណាដែលអាហ្នឹងវានៅស្អិតជាប់គ្នានៅក្នុងខ្លួនយើងណាអា4ហ្នឹងនឹងមិនលើកលែងទោសឲ្យយើងទេបងប្អូនឯកភាពដែរចំណុចតែហ្នឹងឯកភាពអត់បងប្អូនបើឯកភាពឆ្លើយ yes បាទវាមិនលើកលែងឲ្យយើងទេអញ្ចឹងភ្លើងកលេសភ្លើងអវិជ្ជាភ្លើងល្ងង់វាដុតខ្លួនបុគ្គលហ្នឹងណាមិនឲ្យត្រជាក់បានទេ